េនមហាសង្ឃទានគាត់ថៃនឹងណាប៉ុន្តែយើងធ្វើពេលព្រឹកបាទចាមកនេះឲ្យពេនពេនថ្ងៃចាអូសង្ឃទានហើយដល់ថ្ងៃលោកជំទាវក្រុងបលីឡងពេនចាអូដំណឹងនេះដំណឹងថ្មីសម្រាប់បងប្អូនអញ្ចឹងបងប្អូនអាចចូលរួមបានដែរចាបងប្អូនឲ្យ22នេះអាម៉ាក់ធ្វើសង្ឃទាននៅវត្តនេះប្រកែកប្រកាន់ម្ចាស់អូនៅវត្តរបស់ព្រះអង្គចន្ទមនីចាសង្ឃទានឲ្យប៉ុនប្រកាន់ម្ចាស់សម្ដែងធម៌ទេសនាទៀតចារៀបចំចង្ហាន់ព្រះអង្គរៀបថ្ងៃត្រង់ហើយជាយមមិញមានអ្នកស្នាក់នៅទីនេះអ្នកជាក្បិននេះបងរៀបសួរលោកយាយចេញមកពីស្មានណាចាំថាមកពីចាំថាឲ្យពីយមមិញខាងនេះអូស្លៀកក្បិនប្រមាណនេះដូចឃើញច្រើនទេនេះបាទយើងថែរក្សាប្រពៃណីខ្មែររបស់បាទបាទចូលឆ្នាំស្លៀកពាក់អញ្ចឹងសំរម្យបាទសំខ្លាំងពេញបេះដូងអឺអ្នកមីងចេញពីខាងណាមកវិញអូខ្ញុំកាលណាបាទពីខាងសៀមរាបកូនអូនេះសៀមរាបដូចជាធ្លាប់ឃើញមកនេះញឹកញាប់ហ្នឹងចាមកច្រើនដងចាមកដងហើយអូបាត់កាត់ទៅ18ខ្លួនហ្នឹងអូប្រតិ10ខែ22ណាអាម៉ាក់ធ្វើសង្ឃទាននៅវត្តនេះប្រកែកប្រកាន់ម្ចាស់អូនៅវត្តរបស់ព្រះអង្គចន្ទមនីចាសង្ឃទានឲ្យប៉ុនប្រកាន់ម្ចាស់សម្ដែងធម៌ទេសនាទៀតចា3ខែមេសាថ្ងៃ22ខែហ្នឹងកូនណាចាចាអញ្ចឹងនេះក៏ជាដំណឹងថ្មីមួយដែរខ្ញុំមិនទៅបានដឹងដែរចាអញ្ចឹងបងប្អូនដំណឹងនេះដំណឹងថ្មីសម្រាប់បងប្អូនអញ្ចឹងបងប្អូនអាចចូលរួមបានដែរចាបងប្អូនអាចចូលរួមបានអត់អីទេចាចាចាអត់អីទេចាប្រកាន់ទេចូលរួមបានចាហ្នឹងថ្ងៃទី20ជាងហ្នឹងលុយជាមានបនឆ្លងស្ពានមួយទៀតចាចាស្ពានរបស់លោកជំទាវជាកាន់ពេលនេះចាចាអាចបានទេប្រសាក៏បានតាមមកជាមួយមកដែរតែគាត់នឹងជួយមកកាត់ខ្សែបោរួមគ្នាប្រមាណបានចូលបច្ច័យស្ពានហ្នឹង900,000អូ900,000ម៉ាន900,000បាតដុល្លារ900,000 900,000ខ្មែរអូយ900,000ដុល្លារមកដល់ដល់នេះអញ្ចឹងថ្ងៃឆ្លងស្ពានហ្នឹងថ្ងៃទីប្រហែលថ្ងៃឆ្លងស្ពានហ្នឹងថ្ងៃ22 22ដែរឆ្លងស្ពានអញ្ចឹងសង្ឃទានថ្ងៃហ្នឹងដែរចាសង្ឃទានយកមកនេះសង្ឃទានគាត់ថ្ងៃហ្នឹងដែរប៉ុន្តែយើងធ្វើពេលព្រឹកបាទចាមកនេះថ្ងៃស្ពានពេលថ្ងៃចាអូសង្ឃទានហើយដល់ថ្ងៃលោកជំទាវក្រុងបលីឡ
ស្វៀនចាហីហើយកូនកូនជួយញៀមសាំងទៅនេះញៀមមិញចេញមកជុំគ្នាហីចាចាញៀមកូនញៀមមករួមដំណើរជាមួយម៉ាក់យាយកូនកូនកូនស្ដីកូនស្ដីកូនក្នុងស្ដីកូនក្នុងស្ដីកូនក្រៅស្ដីនេះកូនក្រៅស្ដីចាកូនឥឡូវហ្នឹងកូនក្រៅព្រះធម៌កូនកូនព្រះធម៌ចាកូនព្រះធម៌ញៀមព្រះធម៌កូនព្រះធម៌ចឹងមិនមែនជាឈាមសាច់ឆក់ទៅឈាមអីទេគាត់តែយើងរាប់អានដូចជាម្ដាយនឹងកូនខ្លាំងខ្លាំងសំឡាញ់ណាស់ខ្លាំងណាស់សំធ្វើជាម្ដាយតែមកទៅយកការមកកាន់កាន់ផតអើយកូនហើយក្នុងការនេះនឹងណាមកទៅមកកន្លែងនេះណាកូនអូបខាងខ្ញុំណាហើយនឹងកូនយ៉ាហើយនឹងអាគីមឲ្យពត់បងទាំងអស់ដែលចូលរួមគ្នានេះបានធ្វើការដល់ហើយកូននិយាយទៅមានការអីខ្លះតែសំឡាញ់មកផតក៏ការការចែកដៃធ្វើដល់ពីនៃចូលតាមកូនតាគ្នាអញ្ជើញបងប្អូនឲ្យមកចូលរួមនៅថ្ងៃទី22ដែរអត់ខ្ញុំគោរពតិចតិចហ្នឹងបណ្ដាំបានគោរពក៏មកដែរកូនចាឲ្យតែឃើញមកចាមកមកបានលឺចានេះហើយព្រោះចាចូលរួមបានព្រោះយើងនៅក្នុងកម្មវិធីនេះយើងអត់បានទទួលភោជនាហារចំពោះកូនកូនអត់ទេប៉ុន្តែបងសាទេចាព្រោះច្រើនណាស់បងធ្វើងាប់ប្រហែលលានទៅព្រះអង្គ
សូមកម្ពុជាតបផងណាកូនណាចាចាអត់បានតែអត់មានចាទទួលលៀងភេសជ្ជៈអត់ទេមានតែប្រសងបាយទឹកអីទេចាបាទអរគុណច្រើនជូនពរយុវវែងសាធុសាធុសាធុបានរាល់ថ្ងៃនៅកន្លែងវត្តរបស់នេះណាបាទបាទបាទគេពីព្រឹកហើយអ្នកបាទស្អែកមកព្រឹកទៀតមកតាំងពីម្សិលមិញមកតាំងពីថ្ងៃ13 14 15 13 14 15 16 16ព្រឹកតាំងពីវិញចាអរគុណតនបានអរគុណអរគុណច្រើនចេញអ្នកបាទចាស់ចាចាចាអរគុណគឺតាមគេវត្តដែលអាយុវត្តតបតាមព្រះលាងមានពាក្យបែបខ្មែរមានចង់ពងណាចង់ស្បាត់ស្រីបាត់និយាយដាក់បាទដាក់នៅតាមមើលទៅវាសាលធំណាវេតយាសាលបែរយុវជនយុវនារីសម័យក្រោយទៅតាមនិយាយថាណារហេតុកាហូអតិរិយោជាណាំសាលបែរលតនតមមាជាសាសាព្រះសុមានមោទនីបាទលើកប្រទេសលោកចឹងនៅនេះមានភ្នំខ្សាច់ពីរបងប្អូនទីតាំងនោះមិនតាមបានទៅទេយើងដើរកាត់មិននៅខាងនោះវិញនោះណាបងប្អូនភ្នំខ្សាច់មួយទៀតនេះដំណឹងថ្មីបងប្អូនគឺគាត់ប្រពៃធីសង្កទាននឹងមានពិធីឆ្លងស្ពានទៀតជុំគ្នាតែម្ដងបានទៅយកកំណោអរទៅផងអាចារ្យវត្តញាណកាយោបតវណ្ណទីតេតិកោតោបានទៅញាណោវិរាតំវតលង្ការំចន្តោបញ្ញរតោយថាដោយប្រកាន់ត្រង់ថ្ងៃ15កើតមនីចោទរតោយថាពលោកោដោយតែមនីមានរាថ្មីនរងរឿងជាតែវិតែហើយក៏ស្វាជួងទឹកទៅណាដើម្បីដល់ញាតិយើងស្អប់គ្នាឲ្យញាតិយើងមកទទួលផលទេវាកន្ធ្លានៃវេតន្តាជីវន្តាហារហេតុកាមណយយ៉ាងណាសំផែនរបស់តបសាស្ត្រគាត់មានការនាំយកទិយទានផ្សេងផ្សេងមកប្រគេនប្រសង់ដូចទៅតាមវត្តអារាមនានានៅក្នុងប្រទេសកម្ពុជាយើងដែរបងប្អូនតែតែវត្តមួយចំនួនគឺគាត់ប្រើជាសាលាឆាន់ដើម្បីទទួលពុទ្ធបរិស័ទតែនៅលើកោះនេះអត់មានជានៅលើកោះនេះអត់មានជាព្រះវិហារឬសាលាឆាន់ទេបាទយុទ្ធសិលពូយ៉ាងហើយធ្វើជាមហារោងដើម្បីទទួលអេរោងនេះធំណាស Thank you.
មកហានទៅរត់បាក់សាធុមកអង្គគាត់យកផ្កាដែលគាត់បានធ្វើដោយផ្ទាល់ដៃមកថតនេះបង្ហាញបងប្អូនផងហើយក៏គាត់ថតជារូបដើម្បីទុកជាអនុស្សាវរីយ៍ផងគាត់ធ្វើដល់ដៃគាត់តយកមកដាក់នៅវត្តចាំទៅមកទស្សនារាមបលាំងព្រះនេះស្អាតមែនតើបងប្អូនមានចម្លាក់លោតបាទចម្លាក់លោតគ្រប់ឧបាសិកាជុំសោភ័ណ្ឌ